បាទជំរាបសួរសាស្ត្រាចារ្យថ្មីទៅកាន់លោកគ្រូអ្នកគ្រូបាទក៏ដូចជាបងប្អូនសរសើរសិស្សដែលត្រូវធ្វើតេះកំហើញបាទអញ្ចឹងជាដំបូងគឺយើងត្រូវធ្វើការដំឡើងនៅកម្មវិធីតេះកំហើញរបស់យើងបាទ install វាមកយើងបានហើយយើង open វាបាទយើងនឹងឃើញពាក្យបែបនេះអញ្ចឹងគឺយើងត្រូវយកពាក្យថា A ណាបាទយើងយកអាកន្លែងអក្សរ A នេះដើម្បីធ្វើតេះបាទយើងចុចទៅនេះរួចហើយយើងចុចកន្លែង OK មក ប <sharp ាទរ <sharp> <sharp ួយហ <sharp ើយយើងចុចពាក្យថា start បាទអញ្ចឹងដើម្បីធ្វើតេស្តកន្លែងនេះមានឲ្យគេឲ្យយើងដាក់រក្សាទ្រព្យសម្បត្តិរបស់យើងគឺដាក់ដៃពីពីផ្នែករបស់យើងបាទរួយហើយយើងចុចផ្នែកបាទផ្នែកបាទហើយយើងចុច start បាទតាកតងតំណឹងកន្លែងនេះគឺលោកគ្រូអ្នកគ្រូគឺត្រូវជ្រើសរើសយកអក្សរ e បាទពីពណ៌ការតេស្តផ្នែកលោកគ្រូអ្នកគ្រូក៏ដូចជាបព្វសាសនាសាស្ត្រដូចហ្នឹងឯង យើងធ្វើតេសនៅកន្លែងពេតភ្នេយយើងពោះវិនតាក៏ដូចគឺគេប្រើអក្សរ E នឹង E បាជើង E អីខាងដើមណាបាទអញ្ចឹងយើងរឹះយកអក្សរ E នេះមករួចហើយយើងចាប់ដើមយកពាក្យថា ready អញ្ចឹងកន្លែងនេះផងដែរមុននឹងចាប់ដើមតេសក៏ខ្ញុំសូមបង្ហាញថាករណីដែលធ្វើតេសផ្នែកខាងឆ្វេងគឺយើងត្រូវបឹតផ្នែកខាងស្ដាំហើយបើករណីយើងធ្វើតេសខាងស្ដាំគឺយើងត្រូវបឹតផ្នែកខាងឆ្វេងប៉ុន្តែការបឹតរបស់យើងធ្វើຫມិច្ចយើងរក្សាកំអោយអឺ សង្កត់ទៅលើក្របភ្នែកណាកែវភ្នែករបស់យើងដែលវាធ្វើឲ្យស្វាងដែលយើងពិបាកក្នុងការធ្វើតេស្តបន្តអញ្ចឹងយើងអាចរកជាសភៅឬក៏ជាกระដាស់អីមួយដែលអាចបិទថាកំអយយើងឃើញបាទតែមិនកំអយវាសង្កត់ធ្ងន់ទៅលើកែវភ្នែករបស់យើងហើយយើងចាប់ដើមធ្វើតេស្តបាទអឺបជាផងដែរថាការធ្វើតេស្តនេះគឺវាមិននៅថិតទេចំពោះអសរហ្នឹងនៅកន្លែងដដែលទេ បាទឧទាហរណ៍ថាលើកទី1អក្សរ E វាបែមកទៅខាងស្ដាំប៉ុន្តែនៅលើកទី2ມັນប្រកាសថា E នឹងនៅកន្លែងនឹងដដែលហើយនឹងបែមកទៅស្ដាំឯងជួនកាល E នៅកន្លែងនឹងទៅជាបែមកទៅឆ្វេងឬក៏ផ្ងាជើងឡើងទៅលើអីជាដើមអញ្ចឹងយើងកុំចំណាំលើកយកកន្លែងបាទកុំចំណាំថាអូ៎ E បែទៅស្ដាំនឹងគឺនៅកន្លែងនឹងបាទជួនកាលវាប្ដូរទីតាំងរបស់វាបាទអញ្ចឹងយើងធ្វើមិនិចមើលតាមការជាក់ស្ដែងណាបាទអញ្ចឹងយើងចាប់តាមធ្វើតេស្តតែម្ដងមែន ចឹងយើងឃើញអ៊ីទៅខាងណាគឺយើងយកទៅខាងនោះណាទីហោះថាមិញយើងឃើញទៅឆ្វេងអញ្ចឹងយើងចុចយឆ្វេងឥឡូវនេះយើងឃើញអ៊ីនឹងបាស់ជើងឡើងលើអញ្ចឹងយើងយកបាស់ជើងឡើងលើឥឡូវនេះអ៊ីផ្កាប់ចុះខាងក្រោមបាទឥឡូវអ៊ីបែរមកទៅឆ្វេងបាទអញ្ចឹងយើងរួចមួយចង្ហៀងហើយមានន័យថាឥឡូវគេឲ្យយើង close your left eye មានថាឲ្យយើងបិទភ្នែកឆ្វេងម្ដងយើងធ្វើតេស្តភ្នែកស្ដាំណាយើងជេ continue បាទអ៊ីបែរទៅឆ្វេងនេះអ៊ីបែរឡើងលើ នេះអីចោះក្រមនេះអីទៅឆ្វេងនេះអីទៅស្ដាំស្ដាំបើហ្នឹងវាកាន់តែតូចទៅតូចទៅណាហើយបើសិនបើយើងរឹសខុសមានថាទោះបីភ្នែកយើងល្អប៉ុន្តែបើយើងរឹសខុសវានឹងបច្ចាក់ថាភ្នែករបស់យើងនឹងខោយអញ្ចឹងនេះខ្ញុំបានបញ្ចប់ហើយឃើញថាเลฟអាយរបស់ខ្ញុំក៏100%ហើយเลស្ដាំរបស់ខ្ញុំក៏ 100%ដែរអញ្ចឹងយើងថតស្គីនខាងនេះមកដើម្បីយកតិនៃនេះទៅបំពេញនៅក្នុងតារាងតិនៃរបស់យើង